ខ្ញុំមកបង្ហាញដីមួយកន្លែងសម្រាប់បងប្អូនធ្វើបន្ទប់ជួលបាទដីនៅក្នុងក្រុងបាទខណ្ឌកបូលហើយបងប្អូនអាចតម្រូវធ្វើជាបន្ទប់ជួលភ្លាមភ្លាមក៏បានឬក៏បងប្អូនទិញទុកចំណេញទៅថ្ងៃក្រោយក៏បានដែរសិតតែជាមួយនឹងរោងចក្រហើយគេធ្វើបន្ទប់ជួលបាទសំណង់អីផ្សេងផ្សេងច្រើនបាទអញ្ចឹងបើបងប្អូនគាត់ចង់បានជាមួយនឹងប្រភេទដីដែលនៅក្នុងក្រុងបាទហើយសង់តម្រូវការសម្រាប់ការធ្វើអាគារជួលឬក៏ផ្ទះជួលឲ្យបានភ្លាមភ្លាមឬក៏ទិញទុកចំណេញក៏បានដែរបាទមើលគេធ្វើហើយបងប្អូនបាទគឺគេដាក់ជួលបាទហើយនេះផ្លូវចេញណាបងប្អូនបាទនេះផ្លូវចេញទៅតំបន់សេដ្ឋកិច្ចបាទផ្លូវធំបាទបុកទៅគឺផ្លូវធំតែម្ដងអញ្ចឹងបាទខ្ញុំសូមឲ្យបងប្អូនមើលបន្តិចបាទនេះផ្លូវចេញចូលបាទផ្លូវគេដើរចូលហ្នឹងបាទគឺផ្លូវចេញចូលម៉ូតូអីចេញចូលបានហើយមកខាងនេះបាទមើលបាទជា50ម៉ែត្រមិនដល់50ម៉ែត្រផងបងប្អូនហើយផ្ទះជួលបាទបន្ទប់ជួលអញ្ចឹងនៅនេះគឺជាប្រភេទដីដែលបងប្អូនអាចធ្វើការសង់ជាផ្ទះជួលឬក៏សំណង់អីផ្សេងផ្សេងបានបាទហើយតម្លៃនៅធូរទេបាទអញ្ចឹងបងប្អូនដែលចង់បានលក្ខណៈដីដែលទុកចំណេញឬក៏អាគារផ្ទះជួលអីបងប្អូនអាចមកមើលនៅទីនេះបានបាទកុំភ្លេចធ្វើការតាក់ទងតាមលេខទូរស័ព្ទដើម្បីមកមើលតាមមកមើលដល់ទីតាំងផ្ទាល់បាទអរគុណ។